1 round 1 បាទទឹកទី1អរគុណដល់ភេសជ្ជៈប្រប្រាំងកម្ពុជាធម្មពលដល់ជោគជ័យបាទមើលសង្ឃឹមដាក់លេងចិត្តសាស្ត្រថ្ងៃនេះប៉ះជាមួយនឹងកីឡាករបាទពីហ្វីលីពីនបាទហ្វីលីពីនបាទពីបុកស៊ីងសកលអីល្អណាស់បាទយើងទៅមើលគុណខ្មែរវិញដល់ជត់ឆ្វេងរបស់មើលសង្ឃឹមយ៉ាទុំមើលសង្ឃឹមអាចយក10លានបានអត់បាទហាន់ពីមិនមិនយក10លានបាទពីខ្មែរប្រជាបុកជង្គង់ឆ្វេង អូយបាទបុកនេះបុកធ្នមបាទបុកធ្នមតែធ្ងន់បាទបាទឆ្វេងខាងក្រោមបាទពីបើសង្ឃឹមបាយឆ្វេងក្រោមក្រោមបាទគុំឆ្វេងរបស់បើសង្ឃឹមគុំគុំសងទីក្លាស់កពីពីបាទបើសង្ឃឹមទឹកមួយទៅរឿងធ្នមធ្នមអត់ធ្នមទឹកមកទឹកគាត់ឆ្វេងខាងក្រោមបុកមកគុំឆ្វេងទៀតអាយ៉ាបាទសង្ស័យណាបាទសង្ស័យទៅកន្លែងទៅកន្លែងហាពីបាច់ទៅហើយទៅកន្លែងមើល អូនអាចគិតជួយកាក្រោមសូស្រាំវិញអូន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 សង្ឃឹមទេបាទក្លោស្រាំខ្ញុំមកអូនសង្ឃឹមអូនអាចខ្លាក់មកជង្គង់ជួយយីមកថ្នាក់អីថ្នាក់អីជង្គង់សងជង្គង់ទៅទៅតែម្ដងដល់ចូលខាងក្រោមទៅជួយរបស់អូនសង្ឃឹមអត់ជួយសងទៅជួយចូលពុកចាក់ជង្គង់ស្រាំយ៉ាងមួយទៀតជង្គង់របស់អូនសង្ឃឹម នឹងជង្គង់ដូចគ្នាលោកអញ្ញាកណ្ដាលនៅជុំការប្រកួតបាត់ហើយបាត់កម្លាំងកណ្ដាលបាទជង្គង់ដូចគ្នាអត់ដល់ពីជង្គង់ខាងលើបើទៅជង្គង់កពោះសំសម្លេងអបសាទរដល់បើទាំងខំមួយ ជ័យជំនះនឹងក្លាយជាម្ចាស់ខ្សែក្រវ៉ាត់គុណខ្មែរពិភពលោក60គីឡូក្រាមបានទៅលើមង្គលក្រហម។